ជាបញ្ហាមួយដែលងាយនឹងបណ្ដាលឲ្យអ្នកមានបញ្ហាគាំងបេះដូងចាកការកើនឡើងនៃកម្រិតកូឡេស្តេរ៉ុលតែងតែងាយកាត់មានទៅលើអ្នកដែលចូលចិត្តអាហារស្រស់ស្រស់ឬក៏ចូលចិត្តទទួលទានតែសាច់ចាកការកើនឡើងនៅសភាពបែបនេះបានធ្វើឲ្យភីល្អិតចាបានធ្វើឲ្យភីល្អិតខ្លាញ់តូចៗដែលអាចបិទបាំងនៅលំហូររបស់ប្រព័ន្ធឈាមដែលរត់កាត់ទៅនឹងប្រព័ន្ធដំណើរការរបស់បេះដូងអ្នក ចាប់បានធ្វើឲ្យដំណើរការប្រព័ន្ធឈាមមិនមានដំណើរការស្រួលដោយសារតែកន្លែងដែលឈាមបានហូរកាត់ត្រូវបានបិទបាំងដោយជាតិកូឡេស្តេរ៉ុលចំណុចពេលដែលប្រព័ន្ធដំណើរការឈាមរបស់អ្នកត្រូវបានរាំងស្ទះវានឹងបណ្ដាលឲ្យអ្នកចាប់ផ្ដើមមានអាការៈថប់ដង្ហើមនិងចង្វាក់បេះដូងចាប់ផ្ដើមលោតខុសធម្មតាប៉ុន្តែมันកើតឡើងញឹកញាប់នោះឡើយដោយសារតែវាគ្រាន់តែជាដំណាក់កាលដំបូងចំណុចពេលដែលកម្រិតនៃកូឡេស្តេរ៉ុលកើនឡើងកាន់ត